ព្រះជាម្ចាស់អូព្រះជាម្ចាស់បានប្រកបដោយព្រះពរព្រះជាម្ចាស់នៅលើពិភពលោកលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះសម្រាប់កូនកូនបានទីញោមញ៉ាំសូមអតោដល់កូនកូនទាំងគ្នាសូមកំនាំ សូមកំនាំអាចូនអនទៅក្នុងសេចក្តីល្បួងឡើយតែសូមជួយឲ្យកូនកូនបានរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារឲ្យកូនកូន ban ai nơi thay ni tu cung tu sôm phong và tiên sạch đây sóc san ao bị chia ria rồi bỏ phải ăn tiền phẩm bài cao nơi lơ hai này ni tu bằng cung sống phai bà bò bè ong nông niêm bè giê xu chia bò tra chia bò tra bè đò miên crop bè chê sra bè chê sra amen mùi Hãy subscribe cho